សូមស្វាគមន៍មកកាន់កម្មវិធីព័ត៌មានកីឡាជាតិនិងអន្តរជាតិរបស់ទ្រូទស្សន៍ Fresh News សម្រាប់ព័ត៌មានកីឡាជាតិកីឡាករប្រាក់ធីវ៉ាមិនប្រកាសលេងនៅក្នុងពេញក្រោនក្រោយបដិសេធក្លឹប2នៅលីគកំពូលថៃកីឡាករខ្សែបម្រើប្រយុទ្ធប្រាក់ធីវ៉ាបានបដិសេធសំណើរបស់ក្លឹបថៃ2គឺក្លឹបត្រាត FC និងក្លឹប Chinat FC ដើម្បីបន្តលេងក៏ដូចជាមិនប្រកាសជាមួយនឹងក្លឹបនៅពេញក្រោននារដូវកាលក្រោយឆ្នាំ2019និង2020ឡើយធីវ៉ាបានលើកឡើងថាការដែលខ្លួនបោះបង់ឱកាសនេះគឺដើម្បីនៅពង្រឹងសមត្ថភាពនិងបទពិសោធន៍បន្ថែមទៀតនៅកម្ពុជាខណៈដែលរូបគេថាបទពិសោធន៍2ឆ្នាំក្នុងក្លឹបភ្នំពេញក្រោនពុំទាន់គ្រប់គ្រាន់នៅឡើយទេយ៉ាងណាក្តីកីឡាករដែលមានឪពុកជាជនជាតិថៃរូបនេះបាននិយាយថានឹងចាប់ផ្ដើមឱកាសលេងនៅបរទេសនៅពេលណាដែលរូបគេគិតថាមានសមត្ថភាពគ្រប់គ្រាន់ដើម្បីប្រជែងពិសេសគឺបង្ហាញខ្លួនគ្រប់ការប្រកួតនោះគូបញ្ជាក់ផងដែរថាប្រតិវារជាប្រធានក្រុមជម្រើសជាតិកម្ពុជាអុយ22បានចូលរួមជាមួយនឹងភ្នំពេញក្រោនកាលពីឆ្នាំ2016បន្ទាប់ពីចំណាយពេលច្រើនឆ្នាំលេងបាល់ទាត់ឲ្យសាលានៅខេត្តកោះកុងនិងខេត្តព្រំដែនរបស់ថៃសូមបញ្ជាក់ផងដែរថាកីឡាករខ្សែបម្រើប្រយុទ្ធប្រតិវារគឺជាយុវជនថ្នាក់របស់ក្លឹបភ្នំពេញក្រោនហើយកម្មវិធីព័ត៌មានកីឡាមួយនេះឧបត្ថម្ភដោយ Safe Home Technology